ដល់គាត់ឃើញទេណាគ្មានមនុស្សស្ដាប់ទេពីម្សិលមិញយើងទូរស័ព្ទឲ្យកូនបោះឆ្នោតតែគ្មានមនុស្សស្ដាប់ដែរណាឥឡូវការពុតទៅចំពោះមុខហើយលោកឯងលោកត្រូវចាញ់ខ្ញុំទូរស័ព្ទក៏គ្មានអ្នកស្ដាប់ទៀតលោកឯងទៅពីអ្នកជួនប្រាឡំបីថោកទៀតជាទីបំផុតយ៉ាចេញពីថ្ងៃនេះព្រៀងទៅប៉ុន្តែថ្ងៃស្អែកក៏បានយើងចេញដំណើរលោកចូលរួមជាមួយយើងក៏បានដែរយើងមានចិត្តលីនឹងទទួលលោកមិនប្រកែកប្រកាន់លោកទេណាទៅព្រៀងច្រើនណាចូលមកខាងក្នុងសិនមករបស់មិនបាច់ទេនៅខាងព្រៀងចឹងជាការល្អមួយយ៉ាងដែរធ្វើយ៉ាងនេះទើបស្មារតីរបស់យើងធ្វើស្វាងឡើងវិញអ្នកព្រៀងយើងកាពីផ្សំមិនយើងបានធ្វើមិនមែនជាកំហុសរបស់ទេនេះមកពីបងចាញ់ទៅសាកគ្រឿងអគិសនីវិទ្យាសាស្ត្ររបស់គេតាលោកបងទៅចិត្តធ្វើអីអ្ហាឥឡូវយើងគិតយ៉ាងម៉េចទៅគ្មានគិតយ៉ាងម៉េចទៀតទេដាក់ចាញ់អស់ទៅហើយលោកគ្រូក៏មិនឃើញទៀតថ្ងៃស្អែកគេយកប្រាក់យ៉ាងច្រើនជាងទីកន្លែងនេះមិនគួរឲ្យគេបំផាច់ចិត្តយុទ្ធទេវតាបាញ់ចោលសោះទោះបីយ៉ាងណាថ្ងៃស្អែកនេះយើងត្រូវចូលរួមការបន្ថយប្រឋានម្ដងទៀតប៉ុន្តែឲ្យមិនតន់អស់ចិត្តទេឬមិនក៏ឲ្យចង់គេធ្វើបាបយើងម្ដងទៀតគឺឲ្យអស់ចិត្តឥឡូវនេះតកលុបតមុខគេចាត់ទុកថាគេជាអ្នកខាងលបាញ់ហើយជាកូនសិស្សរបស់ទីវតាលបាញ់តែឥឡូវនេះយើងខ្លាចទៅយកអ្វីទៅវិញទៅអ្នកខ្លះហាលបាញ់ក្រំតារហាសងីមួយប៉ុណ្ណោះទេចំណែកខ្ញុំក៏មានឈ្មោះកំពូលទេវតាលបាញ់ដែរតើវាយ៉ាងមិនដែរទៅទីបំផុតខ្ញុំនៅតែជាមួយលបងដដែលឈ្មោះកូនចំបាត់បើសិនជាមិនប្រាទេអ្នកខ្លះហាលបាញ់មិនអាចលីលបាញ់បានទេឬមួយក៏យ៉ាងម៉េចខ្ញុំដឹងខ្ញុំនឹងទៅធ្វើយ៉ាងម៉េចហើយតែក្នុងការទីនោះទៅមើលខុសតែជាកលឹងយន្តរបស់គេហើយមានវិជាចម្លែកអញអាចជួយយើងបានមែនតែពេលនេះអាចអស់រលីទៅហើយគេបកកាយយើងក៏នៅមានវិធីរបស់យើងដែរយើងមិនជឿថាគួរក្បាលមនុស្សអន់ជាងនេះដែរមែនយើងអាចឆ្នះកុំជួយទាំងមែនយើងមានវិធីមែនតែពេលនេះយើងអត់ដើមទៅហើយតែវាទេខ្ញុំមានមានប្រមាណ1ដុល្លារ2សេនកន្លះឥឡូវនេះអស់ហើយមានអ្នកណាទទួលខ្ញុំជាកូនសោះលោកពូនៅក្នុងកណ្ដាប់ដៃរបស់គេតើយើងត្រូវធ្វើយ៉ាងម៉េចទៅរបងនិយាយទៅមើលយើងក៏មិនដឹងធ្វើយ៉ាងម៉េចដែររបងឡងគង់នៅក្នុងកណ្ដាប់ដៃរបស់គេចំណែកខ្ញុំមិនអាចទៅបានលើជួបលោកគ្រូអាយយើងធ្វើយ៉ាងម៉េចទៅប្រាប់យកទីមកតាមមកអូអាយជាមនុស្សដល់ដែរទេលោកនិយាយថាម៉េចជនជាតិកូវេស្ទើរតែវិញប្រទេសទៅមូលទៅហើយតែយើងមិនដឹងនិយាយទេតែលោកមើលខ្លួនឯងទៅមើលថ្ងៃស្អែកយើងវិលត្រឡប់ទៅប្រទេសកូវេតវិញទៅប្រថុយឆ្លាប់រួចជាមួយនឹងស្ដាប់ហ៊ូសេនហើយយើងបាននិយាយឲ្យថាពួកឯងជាមនុស្សកំសាពួកឯងពិតជាមនុស្សគ្មានបានការតបតិចតោះឡើយណាមែនហើយគេនិយាយត្រឹមណាមានតែការខ្លះយើងអាចថាទៅត្រឹមធ្វើមែនយើងធ្លាក់ខ្លួនដល់ដំណាក់កាលនេះទៅហើយមិនត្រូវខ្លាចតទៅទៀតទេណោយើងត្រូវតែប្រថុយកូនកំបាត់ការគួរឈើលបាដល់ពេលចេញដំណើរចាំទោះគឺនេះទេសាច់បងសាច់បងកូនកបាត់ណៃណាគេវាយខ្ញុំសន្លប់ឥឡូវគេតាមបាត់ហើយនៅទីនេះមានសម្បត្តិមួយប៉ះហើយជិះទុកឲ្យលោកគេដឹងអាស៊ីពេលនេះខ្ញុំគួរតែយកឈ្មោះកូនកបាត់ទៅប្រថុយជាមួយអាគូអ៊ីងវាជាចម្លៃរបស់អាយត្រូវតាមកូនហើយកុំមកតាមវាថាបើមិនអញ្ចឹងគេអាចប្រកាសជាគ្រោះថ្នាក់ខ្ញុំរីករាយណាស់ដែលមានមិត្តដូចអាយអញ្ចឹងបើសិនជារូបអាចត្រឡប់មកវិញខ្ញុំនឹងប្រកាសជាមួយអាយម្ដងទៀតថែរក្សាខ្លួនបានល្អកូនកបាត់គេថាម៉េចគេឡើងកបាត់តែម្នាក់ឯងហើយគេនៅទីនេះទៅវិញនៅសង្កពួរខ្ញុំទៅទទួលដំណឹងរបស់ប៉ូលីសអន្តរជាតិឲ្យដឹងថាអ្នកកំពុងលបែងច្រានជួបជុំគ្នានៅហុងកុងខ្ញុំដឹងថាប្រកាសជាគេមានបំណងចាត់ការអ្នកខ្លះហានលបែងពេលដែលខ្ញុំទៅឡប់មកវិញបងប្រុសនឹងកងកបាត់ដាក់ខ្លួនតែម្ដងបងប្រុសខ្ញុំនឹងគូរបស់នាងនៅក្នុងកណ្ដាប់ដៃរបស់វានៅឡើយយើងតើឡើយនេះតើកងវិធីរបស់យើងគឺចាប់ដៅសោះឆ្នះជាង2លានដុល្លារទៅហើយមិននឹកស្មានថាទើបតែចាប់ដើមពីម៉ោងថាវិការចំណូលយើងមានចំនួន2លានដុល្លារទៅហើយចឹងសោះណា
ទៅលោកហើយរបស់លោកមិនអាចអនុញ្ញាតឲ្យចូលទៅខាងក្នុងបានទេធ្វើយ៉ាងម៉េចទៅផ្សំទៅលោកយ៉ាងហើយនឹងក៏មានកបាត់កោអាវមួយដែរអូស្វាគមន៍លោកកូនកំបិនតែកាលពីម្សិលមិញចាញ់អស់លីងហើយថ្ងៃនេះមកធ្វើអីទៀតមិនខ្លាចចាញ់ទៀតទេអូខ្ញុំក៏តែមកប្រថុយតែលោកបន្តិចទៀតការប្រកួតចាប់ផ្ដើមខ្ញុំនឹងចូលរួមដែរតែទុនប្រកួតយ៉ាងហើយណាក៏ត្រូវមាន3លានដុល្លារអាមេរិកដែរមកសរុបទៅប្រហែលជា2លានដុល្លារអាមេរិកបានហើយបើសិនជាលោកមានទុនគ្រប់គ្រាន់យើងនឹងស្វាគមន៍លោកជានិច្ចតែខ្ញុំគ្មានបើអញ្ចឹងយើងមិនអាចជួយលោកបានទេលោកក្រំបានមែនឥឡូវចិត្តចុះឲ្យខ្ញុំចេញ10ដុល្លារអាមេរិកទៅណាថាម៉េច10ដុល្លារ10ដុល្លារចង់យកឈ្នះ20លានទៅវិញហ៎លោកខ្ញុំចេញបានទេខ្ជិលហ៎ជួយគេក៏រីករាយម្យ៉ាងដែរខ្ញុំឲ្យលោកខ្ចីគ្រប់20ដុល្លារដំណោះស្រាយរបស់ខ្ញុំវាមិនស្រួលមិនអាចអោនរឿងឲ្យលោកបានទេអរគុណត្រូវការខ្ញុំចាត់ការនេះកុំអីឲ្យគេសប្បាយបើផ្លែសិនទៅអរគុណបានហើយបោះហើយអូយូ150លោកពិតជាមានសំណងមើលអរគុណផងខ្ញុំអេបោះខ្ញុំនេះដូចជាមិនល្អតោះសោះលោកយកទៅវិញខ្ញុំរកកម្មវិធីផ្សេងទៀតពីកន្លែងដូចជាអ៊ូអមហ្នឹងឡោះខ្ញុំចាក់ស្មានមិនដល់ថាប៉ុណ្ណឹងហើយមិនទាន់ពេញចិត្តទៀតមិនអីទេខ្ញុំចាក់ទៀតខ្ញុំមើលសិនការបញ្ជារបស់កុំព្យូទ័រលេខ2មាន 55% កម្ពស់ 38% លេខ9 70% វាអញ្ជើញវាមេប៉ັດជាសាហាវមែនតែមិនអីទេសិល្បៈរបស់ខ្ញុំក៏មិនមែនអន់ដែរហ្នឹងមេ9គ្រាប់លោកឈ្នះហើយបាទអេខ្ញុំឈ្នះប៉ុណ្ណឹងមិនអស់ចិត្តទេសូមលោកយករបស់ទាំងនេះចាក់កន្លែងដើមវិញទៅអស់ចាំមែនការបញ្ជារបស់កុំព្យូទ័រអាចមាន 73% 420% 12% មានសន្លឹក9សន្លឹក2សន្លឹក8ឲ្យគេឈ្នះបណ្ដៃទៀតទៅឬទេបាទឲ្យគេឈ្នះបណ្ដៃទៀតទៅមេ6គ្រាប់តំតំ8 2សន្លឹកខ្ញុំបានតែ6គ្រាប់ទេចំណៃចូលខ្ញុំមានទំនុកអាក្រក់មួយពេលដែលមើលសន្លឹកវាខ្ញុំចុះចិត្តយកឈើចាក់ខ្ញុំចាក់នៅចំកណ្ដាលអ្នកនៅក្បែរខ្ញុំគេមើលទៅស្មានថាជាសន្លឹកហ្នឹងអូខ្ញុំឈ្នះច្រើនណាស់ខ្ញុំឈប់លេងហើយឈ្នះជា100,000ហើយប្រាក់នឹងសល់លោកយកទៅប្រាក់ពេកចឹងចូលមកទៀតកូនក្បត់ណីណានៅក្នុងកាស៊ីណូឯណោះខ្ញុំទៅរកគេសិនចាញ់តែឈ្នះយើងទៅពីមិនអាចជួយគេបានទេយើងទៅរកបងប្រុសរបស់នាងហើយនៅលពូរបស់ខ្ញុំសិនទៅណាអញ្ចឹងយើងនាំគ្នាទៅរកនេះមិនដូចកាប់ទេលោកគូឡុងប្រកបចំណៃទីកន្លែងនេះហើយបាយអូបាយបងតេងនាងឡងនាងឈ្មោះម៉ងឡអើមួយក៏ឈ្មោះអ៊ីម៉ងខ្ញុំឈ្មោះម៉ងឡតែឆៃអ៊ីងបងថាលោកតឡាញ់អ៊ីម៉ងក៏អាចខ្ញុំតាំងខ្លួនជាអ៊ីម៉ងបញ្ឆោតលោកនឹងទៅតាមព្រមទាំងធ្វើឲ្យវិធីពិសេសរបស់បងសាសសូមទៀតផងណាចាំពិតគឺមានទេសំពោះម
ើពីចៃអ៊ីងនំខំខ្ញុំទេនៅពេលដែលគេចាប់លពូរបស់ខ្ញុំគេមានធ្វើបាបលពូរបស់ខ្ញុំទេគេមានដោះសរសៃជើងសរសៃដៃរបស់គាត់ទេរួចហើយគេមានយកកបាត់វាគាត់ប្រឡាក់អំបិលម្រេចដែរទេគ្មានទេកាប់ពីគេគ្មានទេវាជាកូនរបស់ខ្ញុំអលីតាគាត់មិនចុះគេមិនធ្វើបាបគាត់សោះអញ្ចឹងមិនចុះជុំរៀនចិត្តថ្វាយខ្លាំងម្ល៉េះតាប៉ាត់លពូជាមនុស្សល្អណាស់គឺមកពីឆៃអ៊ីងជាអ្នកបង្ខំគាត់ទេហើយលើកនេះចង់ធ្វើបាបអ្នកខ្លះហានបាញ់ដើម្បីសងសឹកឲ្យបុកធွာគេតែប៉ុណ្ណោះហើយដូចនេះជួយគេមកពីខ្ញុំទៅពាក់លុយគេពាក់លុយគេមិនក៏ប្រាប់ខ្ញុំផងខ្ញុំទៅពាក់គេមកទៅពីរៀនដល់ឡាយណោះមិនក៏មិនប្រាប់អាកូនទៅបាត់ផងទៅប៉ុន្តែគេចង់គេចង់យ៉ាងម៉េចខ្ញុំយើងមិនរួចទេថាម៉េចខ្ញុំនឹងទៅផ្ដាច់សរសៃជើងសរសៃដៃរបស់គេរួចហើយចាក់ទៅក្នុងពីលើខ្លួនគេបន្តមកចាប់សម័យក្រុមណាពីលើគេឲ្យខាងគេអត់ដឹងទេថាគេបានជើញអ្នកដែលជាវិជាចំណាយពិសេសដើម្បីទឹកទៅជាមួយលើផងណាវិជាចំណាយពិសេសខ្ញុំលីអស់ហើយបានមិនចឹងទេខ្ញុំក៏មិនខ្លាចទេដែរតែឥឡូវនឹងយើងគិតយ៉ាងម៉េចទៅខ្ញុំធ្លាប់ពិសារក្នុងការសោះចង់វិជាខ្ញុំឡើងវិញវិធីនោះគឺពេលដែលខ្ញុំជួបជាមួយអ៊ីងម៉ងបើជឿគេប្រកាសជាបានទេមែនហើយមិនតោះមកធ្វើអីខ្លះត្រូវតែត្រូវតែយ៉ាងម៉េចប្រកាសជាយ៉ាងម៉េចទៀតណែខ្ញុំហាមមិនយីមិនរួចទេរាយការណ៍ចឹងមែនទេអារម្មណ៍របស់លោកយ៉ាងម៉េចហើយទប់ទល់បានទីបផុតខ្ញុំមកដល់ហើយអើបើមិនចាំអាយវិជ្ជាគុណរបស់គេខ្លាំងជាងមុនតែកំខ្លាចវិជ្ជាចម្លែកខ្ញុំឥឡូវនៅតែដដែលទេហេតុអីអត្តពលនៃសេចក្តីស្នេហាជួយភាសាតែកុំជួយនេះធ្វើយ៉ាងនេះទើបអាចរសាខ្លួននៃក្រែមបានណាមួយពីរបីប្រាំមួយក្រុមគឺស្ដាំខ្ញុំដឹងអាចដឹងអាភ្នែកមួយក៏ដឹងតែគ្មានបានការទេនៅក្រុមតុកនឹងកលិយុនឲ្យតែគេចង់កលិយុននោះក្របលុកលាក់នៅត្រៃកលាភីមខ្ញុំចាក់ស្ដាយទាំងអស់
ប់លោកឡាក់តិចតិចអស់ហើយបានតែក្តីថាអត់ក្រមអត់ក្រមគឺស្ដាយខ្ញុំឈ្នះហើយណាហេហើយយ៉ាងម៉េចទៅហើយយើងឈ្នះហើយណាកុំរវល់ខ្ញុំអីនិយាយរឿងហ្នឹងអត់មានអីទេឲ្យខ្ញុំមើលតិចមើលឲ្យខ្ញុំមើលចមោះរបស់ខ្ញុំកពិតអស់លេងទៅហើយឈឺឈឺជួយណាកុំយំអីណាបងកុំយំអីណាជួយយំណាឲ្យលោកទាំងអស់គ្នាលោកឡាក់នៅក្នុងកែវនេះប្រហែលជាមិនស្រួលហើយសូមប្រកាសចាត់ទុកជាអសាបងសូមជួយទៅលេងតុកពេងចុះបាទតែលេងទៅឡើងនៅតែ5នាទីទេការប្រកួតនឹងចាប់ផ្ដើមហើយប្រាក់ជាង3លានមិនអាចខ្លាយទៅជា25លានបានទេណាអាប់ដេតមួយវាចេះតែអុកលុកយើងចឹងប្រហែលជាមិនស្រួលទេដល់មិនណាខ្ញុំមានមធ្យោបាយមួយម្ដងនេះមេតយហើយខ្ញុំចាក់1លានអើកណ្ដាលនេះអត់ចាក់ទេចាំក្រោយក្រោយចាំចាក់លោកបញ្ញាធ្វើអីមានកាយហ៎អត់បងតផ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 ងណាមិនក៏ញ៉ាំដែរមែនហើយមែនហើយខ្ញុំសូមចាក់ដងសូមចាក់ដងសូមចាក់ដងបាទសូមចាក់ដងហិចអើកន្លែងនេះអត់ចាប់ហើយហេចាប់ដីសូមដីតាបាទចាប់បានទេបើបានទេសូមចូលមក13ដុល្លារខ្ញុំចាក់អស់ខ្ញុំមិនអាចគ្រងអាមមុខទេនេះ8ក្រមពេលដែលលោកខ្លាចខ្លួនជាស្រីពលសាស្ត្រមែនលោកហើយសំទុះខ្ញុំឈ្នះគ្រប់ចំនួន25លានដុល្លារតើខ្ញុំអាចចូលរួមក្នុងការប្រកួតថ្ងៃនេះដែរទេឲ្យតែអ្នកណាមានប្រាក់ចំនួន3លានដុល្លារអាមេរិកប្រកាសជាមានសិទ្ធិចូលរួមមួយទៅខាងលើមើលអោះចាអាចទៅជានេះខំសម្បាលនោះអោះចាអោះចាអោះចុះចុះចូលទៅបាទទេលោកបាយខ្លាចយើងចូលទៅហាយគេរបស់គេថយជិះព្រឿងបាទចុះចុះសិនគាត់ជាមិត្តភក្តិរបស់ខ្ញុំទេលោកជាណាខ្ញុំជាមិត្តភក្តិរបស់ច្បាយនេះឯងជាមិត្តភក្តិហ្នឹងហើយជាមិត្តភក្តិរបស់ច្បាយនេះឯងចាមិត្តភក្តិត្រូវមែនហើយមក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 អោមកមកមកលោកគូកំអាហាយគេគេសោះណាយើងត្រូវប្រើវិជារបស់យើងនោះនឹងអាចឈ្នះដោយកិត្តិយសហើយលោកកាន់ទៅណាគាត់ទៅជួយបងលោកអូហាញ់ទៅទៀតក៏មកទីនេះបាទចាំមើលស្លឹកនេះរបស់អញហ៎និយាយឆ្លើយទៅ3លាន
មិនក៏បញ្ញាខ្លាំងម្ល៉េះហ្នឹងលោកប្រហែលជាមិនហ៊ានទេដឹងក្រោយទីមួយទោះបីយ៉ាងណាក៏ដោយក៏យើងត្រូវតែតាមដែរយើងក៏ចូលរួមកំដរជាមួយដែរតាឡោះខ្ញុំជាអ្នកសម្រេច2លានយើងថែមពីលើ5លានណាតំណាងល្អណាស់ទៅលឹកវាមកកន្លែងនេះអស់ហើយចៃដេកគេទៅទៅលឹក9 3ទៅណាចាំទុកខ្ញុំកន្លែងទៅលឹកវាប៉ុណ្ណឹងមិនក៏ប្រញាប់ចាញ់ខ្លាំងម្ល៉េះលោកប្រហែលជាបណ្ដាជាប្រទេសទៅលឹកវាអស់ខាងនេះទេហ៎ទោះជាលោកបីដើមប៉ុណ្ណាក៏ដោយក៏លោកមិនអាចឈ្នះខ្ញុំបានដែរព្រោះថាខ្ញុំកន្លែងបើលោកមិនហ៊ានទេឈប់លេងទៅផ្សារជាងលោកតាពីអ្នកដូចជាអត់តោកពេកហើយយកលោកតែខ្វាន់បើឯងចូលរួមដែរមកបាទបាទបាទអញ្ចឹងឯងតាពីអ្នកក៏ត្រូវចូលរួមដែរណាយើងខ្ញុំទៅលើឯងហើយខ្ញុំចង់ប្រាជ្ញាខុសឲ្យបងជាមិនបានទេតែប្រសាទធម្មផលគឺអត់ផ្នែកមួយមានវិជាចំណាយចំណាយយើងអត់ចេះបើថាឯងចូលរួមយើងមកអត់ចេះសង្ឃឹមយ៉ាងម៉េចដែរបាទបាទយល់ហើយយល់ហើយអាចដាក់ខ្ញុំនិយាយសិនចាំតាមអង្គុយចុះលៀនធ្វើជាច្បាយលៀនទៅហើយ3លានដុល្លារលៀនចាំតាមតាមណែយ៉ាងម៉េចគ្មានបញ្ហាទេនិយាយខ្លាចទៅ7លៀនយ៉ាងម៉េចដែរយើងតាមខ្ញុំតាមយើងតាមដែរតែពីនេះប្រហែលជាអស់លុយហើយចំណាយខ្ញុំនៅសល់25លានលោកប្រហែលជាសល់ប៉ុណ្ណឹងហើយមកតែឥឡូវយើងគួរតែប្រហែលក្នុងការនេះប៉ុណ្ណឹងទេដល់យើងយល់ព្រម20លានបាទពីទៀត5 3ទៅដល់មិនអាចឆ្នះយើងបានទេទោះជាលោកកន្លែងខ្ញុំក៏មិនគួរយករូបថតរបស់ខ្ញុំមកបង្ហាញទីកន្លែងនេះដែរស្លឹកនេះរបស់លោកត្រូវបានស្រាយយ៉ាងមិនដែរទៅអីឡោះយើងចង់ថាឯងគ្នាដល់វិធីណាប៉ាអាចអ្នកពលបានទេប៉ាធ្វើមិនអាចអ្នកពលបានទៅបើអញ្ចឹងអពលរបស់ឯងក៏ខ្លាចជាខ្មោចដែរបើសិនជាប៉ានេះគឺធំប៉ាសុនទៅវិញតើអាចអ្នកបានទេ
អត់ដាក់ផងបាទអពុរបស់យើងមិនត្រឹមខ្លាយជាខ្មោចទេហើយព្រមទាំងអាចខ្លាយជាម្ដាយរបស់លោកទៀតផងព្រោះហេតុនេះហើយបានជាលោកបន្តតែផ្នែកមកខាងយ៉ាងអញ្ចឹងមិនយើងដូរបាត់ពីរបស់ឯងហើយតាមមិនដឹងធៀមយើងនឹងអាចប្រើបិទ្ធដល់ត្រឹកបៀរបស់យើងហេតុនេះយើងដូរត្រឹកបៀររបស់យើងទៅអាសិញត្រឹកបៀររបស់ដែលដូរនោះគឺជាត្រឹកបៀររបស់អាសិញហ្នឹងហើយឲ្យឃើញទេអត់ដល់មកទៀតអាពុជាងាយយល់អូទៀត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 តាមតាមនេះជាសម្លៃរបស់ខ្ញុំតែថាអត់ទៅនិយាយដាក់ហើយអកូនអាយតានវិជាទៅខ្ញុំមកលើលីអស់ខ្ញុំទៅធ្វើទៀតអរលោកតោះគ្នាថយចេញទៅទៅយើងចង់ដោះស្រាយបញ្ហាផ្ទាល់ខ្លួនយើងសិនណាណែពិតយ៉ាងម៉េចដែរអាយនេះពិតជាចောင်းមកទៀតមែនថោកទៀតហួសកម្រិតបង្ខូចអនាគតកូនក្មេងខូចសម្ដាប់ធ្នាប់សង្គមតែយើងចំណាស់នេះទៅហើយយើងមិនខ្លាចឯងទេឆ្ងាយអីស្មានមិនដល់ថាឯងថោកទៀតជាពុកធរបាយទៅទៀតហើយហើយយើងខ្លាចជាងពុកធរយើងទៅទៀតចង់សម្លាប់មនុស្សតដល់សម្បត្តិអន្តរជាតិសិនទៅបានដល់សម្បត្តិអន្តរជាតិហើយនៅហើយដល់ហើយឥឡូវយើងមានច្បាប់សម្លាប់មនុស្សហើយចេះថាទីកាកម៉ៃទៅរឹកកំលឹងឡើងវិញទៅចាកាទៅបងត្រៃបងនៃការពីអូនឆាប់ទៅជួយអាកូនកបាត់ព្រាមទៅប៊ីបយសាប់មកក្រុមយ៉ាងពិតប្រាកដខ្ញុំប្រាប់លោកបាច់បោកប្រាស់អស់លោកទាំងអស់គ្នារឿងនេះគ្មានតែតទៅគេទេបានអញ្ចឹងប្រាប់តែមករកចុះពេលឯងឯងតោះត្រាយយ៉ាងម៉េចបាច់តងបាច់តទៅយើងមិនមែនជាមនុស្សពាក់លុយគេតែបន្តទេតងក៏បានដែរអញ្ចឹងតងទៅអស់ហើយថាម៉េចមិនដល់ដល់ពីទេកន្លះឥឡូវនេះលោកកុំសម្លាប់ខ្ញុំឯងកំភ្លើងនេះអស់គ្រាប់ទៅហើយចង់សម្លាប់ឯងក៏មិនអាចសម្លាប់បានដែរអូនច្បាស់ឯងច្បាស់ដែរតែបងក៏បានអីខ្ញុំមិនអីទេឆាប់មកក្បាលគេទៀតតែដល់ខ្ញុំឲ្យគេចាប់ខ្លួនគេយ៉ាចាំឯងថោកទៅដាក់ចាក់ធ្វើWhy?
យវ៉ៃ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 អូយលោកកុំច្រឡំតាមហ្នឹងខ្ញុំទៅជួយនិយាយពីបលីអន្តរជាតិមកតាំងការពីលោកក្រុមតឡោចិត្តបន្តិចក៏មិនបានដែរតែយើងណាស់ខ្ញុំមិនដែរយើងចង់និយាយជាមួយឯងអីណាអត់ចាមែនអីមិនកាយណាប្រាក់ដែរឯងខ្ញុំដែរជាចំណាយរបស់ឯងមិនអាចយកចាយបានទេអាយដល់នេះមែនចំណាយប្រាក់របស់ខ្ញុំខ្ញុំត្រូវយកបឋមជនក្រីក្រមែនហើយបើអញ្ចឹងប្រាក់របស់ឯងខ្ញុំគឺចាំយើងឲ្យអស់ដំណងទៅអត់ខ្ញុំយល់ហើយទេតែខ្ញុំចាំប្រាក់ឲ្យតែឯងអស់លីខ្ញុំនឹងខ្លាចជាអ្នកក្រទៅហើយឲ្យយកប្រាក់មកឧបត្ថម្ភចំពោះខ្ញុំវិញមែនហើយបើអញ្ចឹងឲ្យប្រាក់របស់ឯងយកប្រាក់របស់យើងប្រាក់របស់យើងប្រាក់របស់ឯងឲ្យក្រោយទៅដល់ឲ្យអស់លោកឲ្យយើងមិនដឹងហើយហត់